ស្វាគមន៍ប្រិយមិត្តលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីមានកូនពីរនាក់ទៅហើយតែរូបរាងភរិយារបស់តារាសម្ដែងជាសំណាងនៅតែស្រលូនស្អាតមិនប្រែប្រួលក្រោយមានកូនពីរនាក់ជាបន្តបន្ទាប់តែសម្រស់របស់តារាសម្ដែងជើងចាស់លោកជាសំណាងនៅតែស្រស់ស្អាតពោលគឺអ្នកនាងនៅតែមានរូបរាងស្រលូនមិនប្រែប្រួលពីមុន ប៉ុន្តែយ៉ាងណាភរិយារបស់លោកជាសំណាងហាក់មិនមានសកម្មភាពសិល្បៈថ្មីៗដូចមុនឡើយបើគិតមកដល់ពេលនេះលោកជាសំណាងបានរៀបការប្រមាណជា4ឆ្នាំហើយលោកក៏ទទួលបានចំណងដៃកូនប្រុសស្រីចំនួន2នាក់ដល់គូឲ្យស្រឡាញ់ថែមទៀតផងត្បិតតារាសម្ដែងជើងចាស់រូបនេះមិនសូវបង្ហាញវត្តមានឯកជននៅតាមបណ្ដាញសង្គមដូចជាតារាក្មេងៗក្តីតែគេដឹងថាជីវិតគូ របស់លោកក៏មានក្តីសុខនិងពោពេញទៅដោយសុខសុភមង្គលបើក្រឡេកទៅមើលភរិយារបស់លោកវិញក៏នៅតែមានរូបសម្រស់ស្រស់ស្អាតស្ទើរមិនដឹងថាអ្នកនាងមានកូនដល់ទៅ2នាក់នោះឡើយច្បាស់សម្រស់ហាក់មិនធំថយពីមុនក្តីតែភរិយាតារាសម្ដែងលោកជាសំណាងហាក់មិនសូវលេចមុខលេចមាត់នៅក្នុងកម្មវិធីសម្ដែងឬដើរម៉ូដដូចមុនឡើយបើតាមប្រភពដែលចិត្តដិតជាមួយនាងបាននិយាយថាមូលហេតុភរិយារបស់លោកជាសំណាងមិនទទួលការងារសិល្បៈដូចមុនដោយសារនាងជាប់រវល់មើលថ